ก้นจีบังโตสมวารอมลกเนี่ยมาจูบจมูกนางดาราเกตยุนักน้องสัปดาห์นี้คือจีดารากรมพลายได้สถิตนักน้องกรมกรมพลายซีทีเอ็นผ่องนายจ้าคือจูบจมูกนางลกเจนชัดชัดชัดอาเจียดเหรอเออเอาเจียดให้กูโตๆมาได้มาเอาๆเอาๆเอาๆนะมามาจัดเอาแหน่เอาขมิ้นจ้ะนี่นี่เอาอ่ะมีพสู้เอาขมิ้นรวมจัดกูนไอ้ตะบันมะเลยมั้ยจังรวมรวมสีรอมหมดบ่สมทุษเอาขมิ้นแต่มาแพลดให้ตะรวมมวยเกียงជាមួយนึงแหน่กูนบ่ไอ้ให้เนี่ยกุมอาลตอนประกันขมิ้งខ្ញុំក៏ឃើញថាចឹងដែរប៉ុន្តែខ្មែងវាសบายឲ្យវាសบายទៅរដូវគេហៅថាខែមន់តរដូវណាអ្នកចឹងមែនហ្នឹងហើយអ្នកតឡងឯងប្រកានអីវានៅតែមានអីខ្ញុំមានប្រកានអីទេខ្ញុំវាស្រឡាញ់គ្នាសម័យនេះវាស្រឡាញ់គ្នាយើងជាម៉ែអ៊ំយើងបងទៅខាត់ទៅខាំងអីគ្រាន់តែបដែបដៅប្រាប់តម្រែតម្រង់ទៅកុំឲ្យខ្មែងវាខុសឆ្គងជាងហ្នឹងខ្មែងល្អដែលវាស្រឡាញ់ឲ្យយើងដឹងខ្ញុំស្រឡាញ់បានខ្ញុំធាក់ហ្នឹងហ្នឹងហើយណែណែណែកូនណាកូនមកណែមកណែមិនណែកុំអើណែណាតិចបានអូម៉ែសំណេះសំណាមណែសំណាមមុខចាស់មុខតូនកូនលបងឯងហ្នឹងកូនកូនខ្ញុំកូនបកើតកុំថាដៃលហើយពេកហើយអ្នកអា
บะมันเบี้ยบ้านซีจอกខ្ញុំមកនេះខ្ញុំមកនេះខ្ញុំចង់ស្ពានមានមេត្រីហើយណាអូអញ្ចឹងហ៎ទៅដឹងមេអូនោះឲ្យមកកូនខ្ញុំមានអីឲ្យតែមកតាមផ្លូវទៅតាមច្បាប់ហ្នឹងហើយមកអនុញ្ញាតឲ្យដែរដែលមកខុសផ្លូវចូលភ្លឺធ្លាក់ស្រែខ្ញុំដឹងដែរមកតាមផ្លូវហ្នឹងគឺខ្ញុំមកនេះគឺថាបងឲ្យកុំប្រកាន់ណាវាបញ្ញាប់កព្រីកព្រានៅតែមួយឪពុកឲ្យកូនគ្មានណារៀបចំបានយកជំនូនឲ្យយកមកជូនអ្នកទេអ្នកឲ្យកុំប្រកាន់ណាខ្ញុំមានកូនស្រីតែមួយប៉ុន្តែសុំសួរខាងកូនលបឲ្យថាពេញចិត្តអត់កូនស្រីខ្ញុំហ្នឹងបាទកូនខ្ញុំម៉ែអាអូនឯងនិយាយដល់កូនបើតាមយោបល់ខ្ញុំឃើញថាប៉ុណ្ណឹងរៀងប៉ុណ្ណឹងសាច់សប៉ុណ្ណឹងចមោះស្អាតប៉ុណ្ណឹងចើមស្អាតប៉ុណ្ណឹងមាត់ស្អាតប៉ុណ្ណឹងមើលស៊ីចប់ណែស៊ីចប់អត់មិនកូននេះអាចមើលថាស្លាញ់បានហើយរស៊ីជាមួយគ្នាបានណែអាចរស៊ីមួយគ្នាបានខ្ញុំវាមិនសូវចេះនិយាយឯនេះអាប៉ុណ្ណឹងតែឥឡូវច្បាស់ជាស្លាញ់ហ្នឹងណាស្លាញ់ហើយអើស្លាញ់ហើយតែខ្ញុំឥឡូវសួរចិត្តមេនាងហ្នឹងហើយមេនាងណាអឺនាងអត់មានអៀនខ្ញុំថាយកនំមកស្ដីតែដឹងហ្នឹងបាន SB មកថងហ្នឹងមកទេហើយតទៅពេលទៅគាត់បានស្ដីយកអូនក៏ឆក់យកបាត់ហើយព្រោះតាមនាងឥឡូវគេមកស្ដីដឹងកូនហ្នឹងណាពេញចិត្តគេអត់អូខ្ញុំបានកូនភាសាអាសចេះខ្ញុំយកហើយអាសហ្នឹងភាសាអង់គ្លេសថាចេះសួរអាសហ្នឹងសួរបាទបាទចេះសួរខ្លួននោមណាអាសចេះសួរណាយូយូអាស ASK ណាងចេះហាកូនបងចេះណាចេះណាចេះណាអាសអាសណាអាសខ្ញុំមិនដែលសូវឲ្យហ៊ានតណាទេបាទគ្រូថាបើចង់ចេះច្រើនតើតែអាសហ្នឹងហើយគ្រូថាដូចអាសហ្នឹងសួរកាលណាយើងសួរច្រើនយើងមានចម្លើយច្រើនយើងមានចំណេះដឹងហ្នឹងហើយអញ្ចឹងតើអាសអាសអាសភាសាអង់គ្លេសគេហៅអាសភាសាបារាំងគេហៅហុចភាសាខ្មែរយើងហេហេអូអត់ឃើញទេគេគេគេនេះនេះមកមកមកអឺណាណាឥឡូវចាំទីទៀតចាំឪសាក់លបងកូនឯងណាតែនៅពេលនេះពីកម្មវិធីសម្ដែងតាមភូមិសុំពេអនុញ្ញាតសម្រាប់មួយផ្លេតសិន